ីក្នុងភាពជាប្រសងមួយដូចឃើញញោមសរសេរនៅក្នុងសាវតាសារបាននឹងថាជារូបសំភនេចរព្រៃក្នុងដៃចម្រើនពោឲ្យមិញញោមមានប្រសាសន៍ថាដល់ជាចាប់អធិការវត្តស្អីដូចជាមែនចម្រើនពោនៅមកតែឯង only one អញ្ចឹងនឹងថាចាប់អធិការតណាគ្រូសោតណាគាត់សាកូននេះអត់ទេគឺតែមហាហៃកដាលព្រៃចម្រើនពោប្រណាថ្មថាមានវាអាស្រ័យយើងតែមកចង់ទៅគុំនៅព្រៃផ្សៃអីចឹងទៅម្ដងទៅគុំព្រៃនេះម្ដងទៅគុំព្រៃនោះសាស្ត្រដែរចឹងទៅក៏ធ្លាក់ទៅដល់ព្រៃសឹកដីតំបន់អរ៉ាលក៏នៅជាប់បានយូរឆ្នាំកន្លែងនោះទៅហើយមិញញោមមកទេសនាមហើយនឹងសនុំពរអាត្មាភាពនឹងបរិយាយសាវតាថាព្រៃសហគមន៍មកពីសហគមន៍កន្លែងអាត្មាគុំនៅនឹងមានប្រវត្តិយ៉ាងម៉េចយ៉ាងណាអើយកាលអាត្មាទៅគុំនៅក្នុងព្រៃនោះពីនោះដំបូងនោះគឺមិនទាន់មានបណ្ដាញសហគមន៍ហើយក៏មិនទាន់មានការបង្កើតអីទេតាមអាត្មាសិក្សាអាត្មាស្ដាប់អាត្មាស្វែងយល់អំពីសង្គមនេះគឺអត់ទាន់មានបង្កើតជាតំបន់សហគមន៍នេះជំនាន់នោះជាទូទៅទាំងអស់នោះមានតែដែនរសៀនជាតិមានតែព្រៃដែនជំរកមានអីចឹងទៅហើយក្នុងចូលឆ្នាំ2000ជាងនឹង2003អីហ្នឹងក៏ចាប់ដើមការគ្រប់គ្រងរដ្ឋរដ្ឋាភិបាលគេគិតមិនមិនទេបានជាមានការបែងចែកឲ្យបង្កើតព្រៃសហគមន៍នេះជាដើមចឹងទៅគ្រប់ខេត្តគ្រប់ខណ្ឌនានាប៉ុន្តែនិយាយដោយឡែកនៅក្នុងតំបន់អាត្មាភាពនៅស្រុកអរ៉ាលហ្នឹងមានទីតាំងមួយដែលអាត្មាគង់នៅរាល់ថ្ងៃអាត្មាចូលត្រុកតកុងក្នុងព្រៃទេអាត្មាមុនពីតំបន់ស្រុកភូមិមួយទៅស្រុកភូមិមួយចឹងទៅគឺជាប្រទេសចរចឹងទៅចោះមិនថាទៅដល់តំបន់ញៀនយូននឹងក៏រស់នៅហ្នឹងនឹងអាត្មាដែលចង់គង់នៅក្នុងព្រៃក៏បើថាពីគុនមុនមកពីណាអីហើយនឹងនៅគង់ភូមិគង់អីទៅអាត្មាសួរថាអត់ទេយូរមានតំបន់ណាវាស្ងាត់ជាងណាអាត្មាចង់ទៅគង់នឹងអាត្មាអត់ចង់គង់ក្នុងភូមិក្នុងត្រុកអីចឹងទៅណាហើយញៀនយូនថាមានតំបន់មួយនៅចិត្តភូមិអើយតែគេមានជំនឿគេចូលមិនចប់ពីខ្លាចពីរាអារបស់អរិយអីចឹងអាគេជំនឿពួកញោមញោមដែលនៅក្នុងព្រៃហ្នឹងហើយអាត្មាក៏សុំឲ្យគេបង្ហាញទីតាំងនោះកាលអាត្មាគង់នៅសោះថ្ងៃហ្នឹងហើយក៏អាត្មាសុំឲ្យគេនាំទៅបង្ហាញនៅពេលល្ងាចហ្នឹងស្អែកតែអាត្មាទៅគង់ព្រៃហ្នឹងទៅតែនិយាយត្រឡប់ចាស់មកវិញដល់ពេលក្រោយក្រោយមកក៏ប្រវត្តិព្រៃសហគមន៍នៅក្នុងប្រទេសយើងហ្នឹងក៏គេចាប់តាមឲ្យមានហើយតំបន់អាត្មានឹងមានព្រៃសហគមន៍ជាច្រើនសម្រាប់ក៏មានព្រៃសហគមន៍ឯរស្មីសាមគ្គីព្រៃសហគមន៍មុនពងខាថាពូមាសច្រកទៀកក្រោយមកដាក់ឈ្មោះទៅសហគមន៍ម្ដងប្រែពុះអីនឹងយុវយុវបាត់ដឹងអាត្មាបានទៅចូលរួមស្ដាប់ដែរហើយដល់ពេលអាត្មាភាគកន្លែងទីតាំងសមាគមនៅនឹងជាតំបន់ដែនជំរកសត្វព្រៃក្នុងអរ៉ាលហើយដល់ពេលគុំនៅចឹងទៅគេបង្កើតសហគមន៍គេកាត់ដីគេវាស់វែងអីទៅតាមពិតតាអាត្មាមើលក្នុងផែនទីដីព្រៃសហគមន៍នឹងមានចំនួន2433ហិកតាអញ្ចឹងហើយបងបងច្រើនពោក៏មានបន្តទំហំប៉ុណ្ណឹងប៉ុន្តែដោយសារការគ្រប់គ្រងព្រៃសហគមន៍មិនដឹងវាយ៉ាងម៉េចយ៉ាងណាអាត្មាចង់និយាយតាមភាសាព្រះធម៌លោកពូលថាការងារមិនច្របូកច្របល់ជាមង្គលដល់ឧត្តមការងារមិនចិត្តបោកចបល់ជាមង្គលដល់ឧត្តមមិនដឹងការគ្រប់គ្រងថែរក្សាព្រៃសហគមន៍វាចិត្តបោកចបោកចបល់ឬក៏យ៉ាងណាណានេះឥឡូវព្រៃសហគមន៍ដែលមាននៅក្នុងផែនទីហ្នឹងក៏បាត់បង់អស់បាត់ទៅចម្រើនពោបាត់បង់ទៅជាចំការវិទ្យុទៅជាចំការក្រមហ៊ុនអីអស់ទៅហើយហើយដល់ពេលមានបញ្ហាបាត់ព្រៃសហគមន៍អីទៅ
កុំការចរចាគ្នាយ៉ាងម៉េចឲ្យយូរយូរថាប្រសពគាត់សំផិតទៅហើយ